អត្មមនីរដ្ឋសូមស្វាគមន៍អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងរាត្រីនេះយើងនឹងមានកិច្ចពិភាក្សាជជែកអំពីថាតើកម្ពុជាមានលទ្ធភាពទាមទារកោះត្រល់បានវិញដែរឬទេនៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុអេស៊ីសេរីនៅរាត្រីនេះយើងមានវាគ្មិនបីរូបដែលលោកនឹងចូលរួមវិភាគហើយក៏ពិនិត្យមើលតាមផ្លូវច្បាប់ថាតើកម្ពុជាមានលទ្ធភាពប៉ុណ្ណាជុំវិញទៅនឹងការទាមទារកោះត្រល់នេះ ក្នុងនោះគឺមានលោកកែមលៃលោកគឺជាអ្នកស្រាវជ្រាវនិងជាអ្នកវិភាគឯករាជ្យហើយក្នុងនឹងផងដែរមានលោករងឈុនលោកគឺជាសមាជិកក្រុមប្រឹក្សាខ្លមើលកម្ពុជាហើយភ្ញៀវមួយរូបទៀតគឺលោកសៀនពេញសែលោកគឺជាប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាប្រចាំនៅប្រទេសបារាំងដែលយើងភ្ជាប់ទូរស័ព្ទពីកម្ពុជាទៅបារាំងតែម្ដងសូមជម្រាបសួរលោកសៀនពេញសែពីចម្ងាយបាទសូមជម្រាបសួរលោកបាទ ដោយអលុអ្នកបានដឹងហើយថាកោះត្រល់គឺជាផ្នែកមួយដ៏សំខាន់នៅក្នុងដែនទឹករបស់ប្រទេសកម្ពុជាគិតមកដល់ពេលនេះមានរយៈពេល73ឆ្នាំកន្លងទៅហើយដែលកោះត្រល់បានស្ថិតក្រោមការគ្រប់គ្រងរបស់ភិទីវៀតណាមបើគិតពីចម្ងាយកោះត្រល់ដែលមានទំហំ506.4គីឡូម៉ែត្រការ៉េនេះគឺមានចម្ងាយ5គីឡូម៉ែត្រពីកោះសេះហើយមានចម្ងាយ15គីឡូម៉ែត្រពីឆ្នេរសមុទ្រប្រទេសកម្ពុជាភាគខាងត្បូងដោយឡែកបើគិតពីប្រទេសវៀតណាមវិញកោះត្រល់ ឬវៀតណាមហៅថាកោះភូកូកនេះមានចម្ងាយរហូតដល់43គីឡូពីខេត្តអាទៀងប្រទេសវៀតណាមយ៉ាងណាអ្នកប្រវត្តិសាស្ត្រនិងប្រជាពលរដ្ឋខ្មែរនៅតែចាត់ទុកថាកោះត្រល់ដែលស្ថិតក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមតបថ្ងៃគឺជាកម្មសិទ្ធិរបស់ខ្លួននៅឡើយជាងនេះទៀតគេនៅតែអាចទាមទារបានមកវិញតែកម្ពុជាពិតជាអាចទាមទារកោះដែលបានបាត់អស់ជាច្រើនឆ្នាំមកហើយនេះបានដោយរបៀបណាពីវៀតណាម នៅក្នុងកិច្ចពិភាក្សានៅក្នុងរាត្រីនេះយើងនឹងអញ្ជើញវាគ្មិននៅក្នុងបន្ទប់ផ្សាយនឹងលោកសៀនពេជ្រដើម្បីពិនិត្យមើលផ្លូវច្បាប់ថាតើកម្ពុជាពិតជាមានលទ្ធភាពយ៉ាងណានោះខ្ញុំសូមប្រកល់នីតិត្រឹមនេះដល់លោកកែមលៃមុនថាតើលោកអាចពិនិត្យមើលយ៉ាងម៉េចជំវិញទៅនឹងស្ថានភាពភូមិសាស្ត្រក្នុងពេលបច្ចុប្បន្នចំពោះកោះត្រល់នឹងបាទបាទសូមជម្រាបសួរហើយសូមជម្រាបសួរដល់ ពូមីងបងប្អូនជនរួមជាតិដែលបានយកចិត្តទុកដាក់ស្ដាប់នៅក្នុងពេលនេះជារួមខ្ញុំធ្វើការសន្និដ្ឋានជាដំបូងទីប្រសិនបើកម្ពុជាមានការឯកភាពគ្នាទាំងស្រុងគេហៅថាយើងបង្កើតឲ្យមានធនធានសង្គមមួយដ៏ល្អទៅថ្ងៃអនាគតជាពិសេសគឺក្នុងចំណោមយុវជន ហើយមូលមតិគ្នានៅក្នុងការស្វែងស្វែងរកភស្តុតាងទាំងឡាយដែលមាននៅក្នុងប្រទេសកម្ពុជាយើងគឺយើងអាចមានលទ្ធភាពយកកោះត្រល់ឬក៏ដែនដីមួយចំនួនដែលបានបាត់បង់នឹងបានដោយងាយនេះខ្ញុំធ្វើការសន្និដ្ឋានជំហានដំបូងដោយផ្អែកទៅលើកត្តាជាច្រើនឧទាហរណ៍ដូចជាកត្តាភូមិសាស្ត្រមួយសំខាន់កត្តាប្រជាសាស្ត្រ បានន័យថាកត្តាវិជាពរទី3គឺកត្តាវិជាសាស្ត្រដែលសំខាន់ដែរដែលយើងនឹងលើកឡើងម្ដងមួយម្ដងមួយទី4គឺកត្តាវប្បធម៌ដោយសារតែយើងក៏មានវប្បធម៌ទាំងពីរនេះទំនៀមទម្លាប់ច្រើនទី5គឺកត្តានយោបាយដែលសំខាន់សម្រាប់ស្រុកទេសយើងនឹងហើយទី6គឺកត្តា ច្បាប់ទាំងឡាយដែលយើងនឹងចងក្រងហើយសម្រាប់លើកឡើងអានឹងរឿងមួយហើយកត្តាទាំង6ដែលខ្ញុំបានរៀបរាប់នេះវាត្រូវការការចងក្រងពីព្រោះមានឯកសារច្រើនដែលនៅមិនប្រមូលផ្ដុំហើយយើងត្រូវការចងក្រងហើយយើងត្រូវទៅស៊ីឯកសារនឹងឡើងវិញដោយមានឯកសារយោងទាំងអស់ផ្អែកទៅលើកត្តាទាំង7ដែលខ្ញុំបានលើកឡើង ក្នុងករណីដែលយើងមានភស្តុតាងនៅនឹងដៃគ្រប់គ្រាន់ហើយយើងមានការឯកភាពគ្នាគ្រប់គ្រាន់គឺយើងអាចស្វែងរកយន្តការណាមួយដែលសមស្របសម្រាប់យកភស្តុតាងទាំងអស់នោះយកទៅដាក់សម្រាប់ធ្វើការតវ៉ាយើងអាចធ្វើសង្គ្រាមទេយើងអាចជជែកពិភាក្សាជាទ្វេភាគីយើងអាចជជែកពិភាក្សាជាត្រីភាគីរវាងបារាំងយួនខ្មែរ យើងអាចពិភាក្សាជាពហុភាគីនៅក្នុងក្របខ័ណ្ឌអេស៊ានយើងអាចពិភាក្សាជាលក្ខណៈអន្តរជាតិនៅក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងទីក្រុងប៉ារីសឬក៏យើងអាចលើកទៅយន្តការអន្តរជាតិជាលក្ខណៈអង្គការសហប្រជាជាតិឬមួយក៏តុលាការទីក្រុងឡាអេខ្ញុំសង្ខេបប៉ុណ្ណេះសិនហើយឯកភាពគ្នាដើម្បីរិះរោភស្តុតាង
ទីមួយដើម្បីឲ្យបានការទៀមទាមួយវិញដូចខ្ញុំលើកឡើងទាំងប្រាំពីរដ្ឋធម្មនុញ្ញនៅក្នុងមាត្រា2យើងធ្វើយ៉ាងម៉េចការពីរដ្ឋធម្មនុញ្ញនៅក្នុងមាត្រា2យើងពីបូរណភាពទឹកដីដែលយើងកំណត់យកនៅក្នុងឆ្នាំ1933ទៅដល់ឆ្នាំ1956ដែលទទួលស្គាល់ជាលក្ខណៈអន្តរជាតិ នៅឆ្នាំ1966ទៅ67ពំបួនយើងនាំគ្នាការពារមាត្រា2ក្នុងរដ្ឋធម្មនុញ្ញឲ្យបានគឺយើងមានលទ្ធភាពយកទៅតវ៉ាហេតុអីបានខ្ញុំថាមានលទ្ធភាពយកទៅតវ៉ាគឺរដ្ឋធម្មនុញ្ញភាកច្រើនគឺកសាងឡើងចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយកសាងឡើងចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសទទួលស្គាល់ជាលក្ខណៈអន្តរជាតិ ជាពិសេសគឺទទួលស្គាល់ដោយអង្គការសហជីវជាតិនៅពេលដែលយើងបញ្ជូនសំណុំឯកសារភស្តុតាងទាំងអស់ទៅទីក្រុងឡាអេច្បាស់ជាគេមានមើលក្នុងផែនទីរបស់យើងហ្នឹងហើយក្នុងការទទួលស្គាល់ជាលក្ខណៈអន្តរជាតិជាឧត្តមភាពខ្ពស់បំផុតអានឹងរឿងមួយរឿងទី2ខ្ញុំសូមអំពាវនាវឲ្យនិស្សិតបញ្ញវន្តចាប់ពីពេលនេះទៅចាប់ផ្ដើមកសាងនៅ ឯកសារដែលជាភស្តុតាងជាកត្តាភូមិសាស្ត្រក្តីកត្តាវិទ្យាសាស្ត្រក្តីកត្តាវប្បធម៌ក្តីជាពិសេសគឺកត្តានយោបាយនិងកត្តាច្បាប់ដែលយើងអាចជជែកគ្នានឹងប្រសិនបើយើងចងក្រងមួយមួយមានឯកសារគ្រប់ជ្រុងជ្រោយខ្ញុំចាប់ផ្ដើមទៅសេពីកត្តាភូមិសាស្ត្រហើយខ្ញុំចង់ឲ្យនិស្សិតផ្សេងៗទៀតខ្ញុំអាចជួយណែនាំដើម្បីទៅសេកត្តា6ទៀតនៅពេលដែលយើងកសាងបានទាំងអស់នឹងហើយ ក្នុងកលៈទេសៈណាមួយដែលរដ្ឋាភិបាលក្មេងជំនាន់ក្រោយដែលគាត់មានការឯកភាពគ្នានោះគាត់អាចយកភស្តុតាងទាំងអស់នឹងយកទៅដាក់នៅយន្តការជាទ្វេភាគីជជែកជាមួយវៀតណាមជាត្រីភាគីដូចខ្ញុំបានលើកឡើងជាពហុភាគីក្នុងយន្តការអាស៊ានជាលក្ខណៈអន្តរជាតិក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឬមួយក៏ដាក់ទៅដល់ទីក្រុងឡាអេហើយដែលបានខ្ញុំថាអញ្ចឹងប្រសិនបើយើងមិនតវ៉ាឲ្យដល់ទីបំផុតទេ គឺខ្មែរយើងគ្មានថ្ងៃដែលមានឯកភាពគ្នាទេដោយសារអីគណៈបកនីមួយៗយកទៅធ្វើនយោបាយកាលណាគ្មានការឯកភាពគ្នាគឺបើសិនជាយើងដាក់ទៅដល់ទីបំផុតបានទេដល់ទីក្រុងឡាអេកាត់ក្តីដូចរឿងប្រាសាទព្រះវិហារអញ្ចឹងបកស្រាយឡើងវិញអញ្ចឹងជាធម្មតាថៃក៏វានៅជុំវិញដីប្រាសាទព្រះវិហារនឹងដែររស់នៅដូចគ្នា រៀបចំព្រំដែនខ្សែព្រំដែនដូចគ្នាមានផ្លូវក្រហមផ្លូវសផ្លូវខ្មៅជាប់ទៅនឹងក៏ប៉ុន្តែនៅពេលដែលតុលាការទីក្រុងឡាអេកាត់ក្តីគឺយើងមានសិទ្ធនឹងយកដែនដីនឹងមកវិញអានឹងគឺជាគំរូម៉ូដែលមួយដ៏ល្អដែលយើងត្រូវចាប់អារម្មណ៍ពីម៉ូដែលនឹងអានឹងចំណុចទី1ប្រសិនបើយើងការពាររដ្ឋធម្មនុញ្ញនៅក្នុងមាត្រា2នឹងអត់បានទេថ្ងៃណាមួយគេធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញ បលូចែងថាផែនទីប្រទេសកម្ពុជាផ្អែកទៅលើសិទ្ធិសញ្ញាបំពេញបន្ថែមអានឹងចប់ហើយអានឹងខ្ញុំសុំការពារកន្លែងនឹងមួយហើយយើងឈប់បន្តចោតប្រកាន់គ្នាទៅវិញទៅមកក៏ប៉ុន្តែមិនមែនឈប់ទៀមទីត្រូវកសាងឯកសារភស្តុតាងហើយដាក់ទៅឲ្យដល់ទីបំផុតនោះប្រសិនបើយើងឈ្នះគឺយើងបានមកវិញក៏ប៉ុន្តែបើសិនជាយើងចាញ់ គឺយើងស្មើហើយយើងបានមួយទៀតគឺកសាងនៅធនធានសង្គមគឺការឯកភាពគ្នាតែម្ដងមានអត់មានភាគីណាមួយយកអានឹងជាលេសក្នុងការធ្វើនយោបាយទេបាទខ្ញុំសូមសង្ខេបប៉ុណ្ណឹងខ្ញុំសូមជាប់លោកអ្នកស្ដាប់ពីខេត្តបន្ទាយមានជ័យគឺលោកឡរ៉ាបន្តិចសិនបាទសូមជម្រាបសួរលោកឡរ៉ាបាទសូមជម្រាបសួរបាទតើលោកមានអ្វីចង់ជួបរួមសូមជួយ ខ្ញុំសូមជម្រាបសួរអរគុណលោកបាយបាទខ្ញុំបានស្ដាប់លឺសូនដល់ស៊ុនទៅសាយកញ្ញាថាសម្ដេចអរប្រាំងក៏បានប្រកល់កោះត្រល់នឹងឲ្យទៅយួនលោកហ៊ុនសែនក៏គិតថាក៏បានឲ្យសម្ដេចអូក៏បានឲ្យគឺសួរថាហេតុអីបានយួនទៅនៅនឹងកោះត្រល់ដីខ្មែរបើអត់មានណាឲ្យសោះអានេះខ្ញុំស្ដាប់សាកញ្ញាមិញហើយ មួយទៀតខ្ញុំចង់ដឹងថាតើកោះត្រល់ហ្នឹងតើយួនវាបានមកកាន់កាប់នៅលើកោះត្រល់យើងហ្នឹងពីឆ្នាំណាពោ
ខ្ញុំបាត់ដល់វិវត្តសាស្ត្រហ្នឹងវិញខ្ញុំអត់មានវិសុទ្ធស្ដាប់ផងតែខ្ញុំអត់សូវដឹងណាហើយខ្ញុំទួលវាទួលតែប៉ុណ្ណឹងហើយខ្ញុំចង់ឲ្យលោកបណ្ឌិតទាំងបីនឹងបកស្រាយព្រោះតែហេតុអីក៏លោកអ្នកណាមិនអុយហេតុអីក៏យួនវាហ៊ានទៅនៅលើដីយើងខ្ញុំចង់ដឹងប៉ុណ្ណឹងបាទតែមូលហេតុអីបានវាហ៊ានដល់បើបារាំងក៏បានកាត់ឲ្យវាហើយសម្ដេចអូក៏បានឲ្យលោកហ៊ុនសែនថាអត់បានឲ្យទៅហេតុអីក៏វា
ខ្ញុំនៅតែមានសង្ឃឹមថានឹងយកកោះត្រល់នឹងបានមកវិញអ្វីដែលវៀតណាមឬក៏យួនហ៊ានទៅនៅដោយសារតែយើងមើលបរិបទសុខខ្មែរយើងមានសង្គ្រាមរហូតខ្មែរយើងជាប់ដៃធ្វើសង្គ្រាមរវាងខ្មែរនិងខ្មែរសូម្បីតែទប់ខ្មែរនិងខ្មែរគ្នាឯងមិនបានផងនៅពេលហ្នឹងគឺមិនមានអ្នកណារឿងរៀបចំដើម្បីទប់ទល់ការពារកោះ ឬក៏ការពារដែនដីទេអានឹងរឿងមួយរឿងទីពីរវៀតណាមដែលទៅនៅកោះត្រល់នឹងមិនមែនខ្លាចទេសូម្បីតែទឹកដីខ្មែរយើងមួយចំនួនក្នុងពេលបច្ចុប្បន្ននេះក៏វៀតណាមហ៊ាននៅដែរខ្ញុំទើបតែមកពីរដ្ឋនគរីមណ្ឌលគិរីខ្ញុំនៅហូចិតដោយសារតែខ្ញុំស្មានតែវៀតណាមនៅតែកន្លែងលក់កាហ្វេទីផ្សារនៅតែតាមភោជនីយដ្ឋានអីផ្សេងៗ ក៏ប៉ុន្តែនៅពេលដែលខ្ញុំចូលទៅរដ្ឋនគរីចូលទៅកន្លែងដីសម្បត្តិសេដ្ឋកិច្ចចូលទៅកន្លែងដីសហគមន៍ជនជាតិដើមភាគតិចភាគច្រើនគឺវៀតណាមនៅពេញព្រៃនៅក្នុងនោះអញ្ចឹងសូម្បីរឿងកោះត្រល់រឿងអីដែលវៀតណាមមិនហ៊ានទៅសំខាន់អ្នកនយោបាយខ្មែរនៅជំនាន់នេះពុំទាន់រកឯកភាពគ្នាបានសំខាន់អ្នកមនុស្សជំនាន់នេះពុំទាន់មានសេចក្តីក្លាហានគ្រប់គ្រាន់សម្រាប់ ទៅតតាំងឬក៏ប្តឹងផ្ដាល់ដើម្បីយកកោះត្រល់មកវិញបានខ្ញុំសង្ឃឹមថាយុវជនជំនាន់នេះនឹងកសាងឯកសារទាំងអស់ដែលជាភស្តុតាងនៅពេលដែលយុវជនជំនាន់នេះឡើងកាន់អំណាចយុវជនជំនាន់នេះនឹងធ្វើការទាមទារទោះបានមិនបានក៏ដោយតាមយន្តការណាក៏ដោយឲ្យតែដល់យន្តការទីក្រុងឡាអេខ្ញុំសង្ឃឹមថាកោះត្រល់អាចនឹងទទួលបានដល់ជោគជ័យ យើងបច្ចុប្បន្នពីលក្ខណៈវិទ្យាសាស្ត្រប្រសិនបើយើងសិក្សាស្រាវជ្រាវមនុស្សបានច្រើនថាគាត់ទៅរស់នៅលើកោះត្រល់នឹងនៅពេលណាគាត់បងចោលកោះត្រល់នៅពេលណាតើតើជំនាន់លន់នល់មាននៅទីនោះទេជំនាន់ពលពតមាននៅទីនោះទេកន្លែងហ្នឹងគឺយើងអាចឆ្លើយបានលុះត្រាតែយើងធ្វើការសិក្សាស្រាវជ្រាវប្រមូលមនុស្សដែលធ្លាប់ទៅលើកោះហ្នឹងដើម្បីយកសិក្សាស្រាវជ្រាវឲ្យយកភស្តុតាងទាំងអស់ហ្នឹង យកទៅដាក់ជូននៅក្នុងតឡាការឬក៏យន្តការជាតិយន្តការអន្តរជាតិនីមួយៗនឹងបាទបាទលោកកែមដៃដូចក្នុងសំណេររបស់លោកព្រីវិយបានលើកឡើងថាកោះត្រល់គឺក្នុងខ្សែបន្ទាត់នឹងខាងត្បូងគឺថាប្រគល់មកឲ្យកម្ពុជាវិញអញ្ចឹងបានន័យថាកោះត្រល់នឹងចាប់តាំងពីឆ្នាំ1939មក គឺត្រូវប្រគល់មកឲ្យកម្ពុជាជាអ្នកគ្រប់គ្រងវិញហើយគឺមិនបានកាត់ចូលក្នុងទឹកដីកូសាំងស៊ីននេះត្រឹមប៉ុណ្ណឹងដែលមានទឡហេកោបែបនឹងក្នុងសំណេររបស់លោកព្រីវិយប៉ុន្តែបើយើងមិនទៀមទានៅស្គៀមអញ្ចឹងវាអាចคลายទៅជាកម្មសិទ្ធិរបស់វៀតណាមទេបើគិតច្បាប់ភូមិបាលហើយមានការគ្រប់គ្រងដែលមានការសើរឿងអីបែបហ្នឹងខ្ញុំគិតថានៅតែមានសុពលភាពអញ្ចឹង យើងមិនទាន់ហ៊ានសន្និដ្ឋានបានថាយើងយកបានឬក៏មិនបានទេប៉ុន្តែបើសិនជាយើងទៅដល់តុលាការទីក្រុងឡាអេយើងមានសង្ឃឹមច្រើនមិនមែនដូចច្បាប់ភូមិបាលយើងអ្នកទៅកាន់កាប់ 5 ឆ្នាំជាភាគីភពគៈហើយទទួលបាននេះជាធម្មតាមានច្បាប់សមុទ្រមែនទេមានច្បាប់អន្តរជាតិមានសិទ្ធិសញ្ញា ត្រឹមត្រូវមិនមែនចេះតែទៅកាន់កាប់អញ្ចឹងបើសិនជាប្រទេសដែលមានអំណាចមានកងទ័ពច្រើនចិត្តទៅកាន់កាប់បកគេហើយ ផុតអញ្ញាញុកាលនឹងចេះតែយកទៅខ្ញុំគិតថាមិនត្រឹមត្រូវទេសំខាន់ថាតើរដ្ឋាភិបាលក្មេងយុវជនជំនាន់នេះគាត់ហ៊ានប្រមូលភស្តុតាងដាក់ទៅទីក្រុងឡាអេដែរឬក៏អត់បើមិនជាហ៊ានគឺយើងមានលទ្ធភាពជឿន